អាកាសធាតុនៅថ្ងៃនេះគឺល្អ21អង្សាទីក្រុងម៉ុងរ៉េអាល់ទឹកដីនៃប្រទេសកាណាដាថ្ងៃនេះគឺជាថ្ងៃទី30ឧសភាឆ្នាំ2025ពន្លឺថ្ងៃពេញល្អធ្វើដំណើរទៅសាលារៀនហើយកន្លែងនេះកន្លែងគេហាត់ប្រាណធំកន្លែងនេះកន្លែងហាត់ប្រាណជាន់លើទៀតកាណាដាឥឡូវសម្បូរខុនដូច្រើនខុនដូធ្វើអត់តាន់ទេគាត់តែធ្វើធ្វើមិនតាន់ហើយនោះមនុស្សចាប់ផ្ដើមទិញអស់ហើយដោយសារមនុស្សកើននៅលើទឹកដីនៃប្រទេសកាណាដានេះប្រជាជនឥឡូវកើនច្រើនទៅច្រើនទៅប្រជាជនកាន់តែកើនខុនដូកាន់តែកើនប្រជាជនកាន់តែកើនព្រៃឈើនៅប្រទេសកាណាដាកាន់តែកើនដោយសារមនុស្សគ្រប់រូបត្រូវការធម្មជាតិធម្មជាតិនេះជួយបានច្រើនណាស់ជួយបានទាំងជាមលុបដល់មនុស្សសត្វផងទាំងឡាយជួយបានទប់ខ្យល់ជួយបញ្ចេញធាតុត្រជាក់ពីដើមឈើជួយបានច្រើនដើមឈើនេះជួយតាំងពីការព្យាបាលភ្នែករបស់យើងនៅពេលណាដែលយើងក្រោកពីគេងយើងសម្លឹងទៅមើលធម្មជាតិយូរៗទៅវាធ្វើឲ្យភ្នែករបស់យើងវាភ្លឺជាងរាល់ដងស្លឹកឈើចាប់ដើមជ្រុះហើយនេះអានេះមិនមែនស្លឹកអានេះផ្កាផ្កាវាពណ៌ក្រហមក្រហមចាប់ផ្ដើមជ្រុះបណ្ដើបណ្ដើហើយខុនដូច្រើនទៅច្រើនទៅហើយខុនដូនេះកសាងមិនទាន់ហើយមានអ្នកទិញអស់ហើយមកជួរនេះខុនដូដល់ក្រោយអូសាក់ខុនដូម្ដុំណាខុនដូគឺគេធ្វើខុនដូសុតហ្មងញាតិញោមនៅទីនេះបាទខុនដូដល់ក្រោយហើយនៅក្រោមគេមានផ្សារមានអីចឹងទៅបើកផ្សារបើកអីក្រោមខុនដូអញ្ចឹងទៅមានបែងមានអីក្រោមខុនដូអញ្ចឹងទៅ Little, little.